តើអ្នកទាំងអស់គ្នាធ្លាប់ញ៉ាំផ្កាស្ពៃរបៀបនេះទេចំពោះខ្ញុំលើកទី1ហើយខ្ញុំធ្លាប់តែញ៉ាំផ្កាស្ពៃក្តោបក្តោបរបៀបនេះនៅពេលដែលទៅលេងផ្ទះបងជីដូនមួយខ្ញុំនៅម៉ៅបិនគាត់ក៏ឲ្យមួយគុំធំចឹងទៅឆាញ៉ាំគឺឆ្ងាញ់មែនទេរួមជាមួយទេសភាពដ៏សក្បុសស្រស់ស្អាតនៅខាងក្រៅទៀតគឺធ្វើឲ្យបរិយាកាសកាន់តែពិសេសសួស្ដីជំរាបសួរអ្នកទាំងអស់គ្នាវីដេអូនេះគឺថតនៅពេលដែលពួកខ្ញុំបានទៅលេងភ្នំតកសំទោសផងដោយសាររវល់ធ្វើការពេកចឹងទៅអត់សូវមានពេលកាត់តវីដេអូក្នុងវីដេអូនេះបានថតត្រួសត្រាសអំពីសកម្មភាពពេញមួយថ្ងៃដែលពួកយើងនៅលើភ្នំតកនេះគឺជាព្រឹកថ្ងៃទី1ដែលពួកយើងក្រោកឡើងគឺធ្វើអាហារពេលព្រឹកឲ្យក្មេងៗញ៉ាំគុឆាយនេះគឺបងជីដូនមួយខ្ញុំក៏ជួយកម្ងគេនៅម៉ៅបិនរសជាតិគឺឆ្ងាញ់ណាស់ឲ្យតែពួកយើងទៅម៉ៅបិនឬមួយក៏បងជីដូនមួយយើងមកតែងតែកម្ងយកមកជូនពួកយើងជានិច្ចហើយកម្ងម្ដងមិនមែនតិចទេគឺសិតតែចូលដល់100អីព្រោះអីក្មេងញ៉ាំម្នាក់សិតតែ6ឬ7អីណាតូបមួយនៅម៉ៅបិនហ្នឹងគឺជាតូបពិសេសប្រចាំគ្រួសាររបស់ពួកយើងហើយពេលញ៉ាំអាហារពេលព្រឹករួចហើយក្មេងក៏នាំគ្នាទៅដូរខោអាវដើម្បីទៅជិះស្គីហើយចំណែកអ្នកនាងតូចខ្ញុំត្រូវជូនទៅរៀននៅសាលាជិះស្គីមើលមុខគាត់ចោះសប្បាយចិត្តដល់បិទមាត់លែងចិត្តហើយឧបករណ៍និងសម្ភារៈទាំងអស់នោះគឺពួកយើងជួលគេទេប៉ុន្តែខោអាវពួកយើងមានខ្លួនឯងធម្មតាឲ្យតែទៅដល់ភ្នំទឹកកកពួកយើងតែងតែនាំក្មេងទៅចោះឈ្មោះដើម្បីឲ្យគ្រូបង្រៀនខ្លះសិនឯចំណែកក្មេងធំជួនកាលគេអាចរៀនតែ2ម៉ោងរួចហើយគេទៅជិះបានខ្លួនឯងឯចំណែកនាងតូចខ្ញុំឲ្យគាត់រៀនយូរបន្តិចព្រោះអីខ្ញុំអត់ចេះបង្រៀនគាត់ទេហើយក៏អត់ចង់រំខានពេលវេលាបងដែរព្រោះអីបងក៏ចង់ឲ្យគ្នាសប្បាយដែរពេលជូនមកដល់កន្លែងសាលារៀនហើយលួចថតរូបគេបន្តិចបន្តួចហើយខ្ញុំនិងប្អូនខ្ញុំនឹងក៏នាំគ្នាត្រឡប់ទៅវិញដើម្បីធ្វើម្ហូបមកដល់បន្ទប់វិញក៏ចាប់ផ្ដើមកាត់ផ្កាស្ពៃលាងអីហើយក៏ចាប់ផ្ដើមឆាភ្លាមព្រោះអីចិត្តដល់ថ្ងៃត្រង់ដែរហើយបន្តិចទៀតក្មេងនឹងមកហើយផ្កាស្ពៃនេះគឺមុខម្ហូបសាមញ្ញបំផុតប៉ុន្តែឆ្ងាញ់បំផុតដែរប៉ុន្តែបើសិនជាអត់ចេះឆាក៏ធ្វើឲ្យផ្កាស្ពៃនឹងទន់ហើយអត់ឆ្ងាញ់ទេផុយចំពោះខ្ញុំឲ្យតែឆាផ្កាស្ពៃខ្ញុំចូលចិត្តណាស់ឆាជាមួយសាច់ចិញ្ច្រាំហើយដាក់តែអំបិលបន្តិចទឹកប្រេងខ្យងបន្តិចម្រេចបន្តិចទៅទឹកស្អ៊ីវខ្លះទៅគឺឆាច្របល់ចូលគ្នាហើយឆានឹងអត់ប្រើរយៈពេលយូរទេបើតែភ្លើងឲ្យខ្លាំងគឺត្រឡប់ចុះឡើងរួចជាការស្រេចបើសិនជាយើងឆាយូរពេកធ្វើឲ្យផ្កាស្បៃនឹងទន់អស់ចំពោះខ្ញុំចូលចិត្តញ៉ាំស្រួយស្រួយមើលតើតំណងទេអ្នកទាំងអស់គ្នាក្តៅហុយហុយហើយមើលខាងក្រៅតិចសក្បោះអញ្ចឹងគឺនៅក្នុងផ្ទះញ៉ាំទៅគឺឆ្ងាញ់ណាស់ពេលក្មេងៗញ៉ាំហើយពួកគាត់ក៏ត្រឡប់ទៅលេងស្គីម្ដងទៀតចំណែកពួកខ្ញុំរៀបចំទុកដាក់ហើយបង្កាត់ភ្លើងក៏អង្គុយរីឡាក់សទៅអញ្ចឹងវីដេអូខ្ញុំសូមបញ្ចប់ត្រឹមនេះសិនហើយចាំជួបគ្នាវីដេអូក្រោយទៀត